អរគុណអរគុណចាអូយចាសួរអូយអូយចាប់រាប់អូនអូយបាត់របូតទៅមកយើងរបូតខ្ញុំទៅចាក់ឆ្នោតអុយអ្នកបងរបូតបងៗលេងបានធ្វើទីការនេះអស់ម្លាយវិញលន់ចាអត់អីចាជំរាបសួរបងចាជំរាបសួរអូនតាប៉ុតបើសិនជាខ្ញុំចង់និយាយថាបើសិនជាខ្ញុំជាអ្នកចម្រៀងវិញចានេះខ្ញុំអត់យក dancer ស្អាតចឹងទេចា dancer ស្អាតមករួមមើលតា dancer តែអ្នកបងយកត្រូវឯងព្រោះអ្នកបងស្អាតជាងចាអត់ឯងរៀងនឹងហ្មងអូយអូនលើកតែលាក់ឯនេះអត់ទេលើកតែបងអ្នកបងរកស្អាតចឹងអ្នកបងយកតែលើកតែលាក់ទេអូនជួយស្ដាប់តកគ្នាចាអូនចង់និយាយថាចេះអូនអត់ស្អាតចឹងអូនយក dancer តតែរៀងអត់ស្អាតជាងអូនចាដល់បងស្អាតចឹងអត់អីទេដល់ខ្ញុំអត់ស្អាតខ្ញុំត្រូវអត់យក dancer ស្អាតចឹងឯងបងមេបងខ្យល់ដល់ក្រោយចេញមួយទៀតតហ្នឹងគូខ្ញុំបាយវល់ច្រើនទេនៅលើក្រែយកចោលគូចោលគូចាអូយបងភីនិយាយទៅឲ្យតែចាប់ឆ្នោតរបស់ក្រុមហ៊ុន CBR គឺតែងតែឃើញវត្តមានបងរហូតចាបងត្រូវជាបងប្អូនជាមួយអ្នកតំណាងដែរឬមិនចាចាអត់ទេខ្សែអូច្រឡំមែនទេរោងចាក់នៅចិត្តផ្ទះហ៎អូស្គាល់ចាចាត្រូវអត់តែធ្លាប់ទៅញ៉ាំអីនៅក្នុងរោងចក្រហ្នឹងឯងបងក៏ទៅប្រជុំទៀតទៅប្រជុំទៀតចាចាទៅប្រជុំក៏ពាក់ព័ន្ធរឿងអីដែរបង event ចាអូកម្មវិធី event បលេង21មិនសំភារថ្ងៃនេះសប្បាយចិត្តទេបងស្ត្រីដើម្បីស្ត្រីអូយស្អាតណាស់ឥឡូវអូយរៀងលយមែនពាក់សទៀតណោះបងពេលពេលដែលខ្លាចអ្នកបងពេលដែលខ្លាចអត់គាត់ប្រាប់ខ្ញុំគាត់ថាឲ្យខ្ញុំពាក់រ៉ូបសពេលនេះខ្ញុំមានផ្ទុះកំហឹងខ្លាំងមែនតើប៉ុន្តែដោយសារតែលុយដល់នាងខ្ញុំក៏លែងខឹងវិញចាតែប៉ុន្តែខ្ញុំអត់ត្រូវពាក់រ៉ូបសអ្នកបងឃើញទេចាចាមានសាច់ជ្រូក3ជាន់ណូស្អាតណាស់អត់ទេស្អាតស្អាតស្រស់តែបងស្អាតដូចពេបចាអត់មានពេលមាត់បងវាស្រាប់អើកើអ្នកបងត្រៀមខ្លួនហើយនៅចាត្រៀមខ្លួនហើយចាផ្ដល់សំនាងឲ្យអតិថិជនរបស់ចាហានីកែនចាក្រុមហ៊ុន CBL ណាចាថ្ងៃនេះចាប់ពីរង្វាន់បងបងប្អូនកងកឡកកងទៅណាដែរហូលីវូដហូលីវូដអូ my god បងចិត្តច្រឡំទៅទៅហូលីវូដព្រៃឯងមែនទេណាអត់ទេប៉ាហូលីវូដមានស៊ីយ៉ូមួយនៅប្រសិទ្ធតោះពេលចូលឆ្នាំខ្ញុំតាក់ងារនៅប្រសិទ្ធនៅហូលីវូដចាមិនមែនទេគឺហូលីវូដពិតប្រាកដចានៅអាមេរិកតែម្ដងអញ្ចឹងមិនដឹងថាគូអ្នកមានសំណាងមួយណាគូសមអីបរិយាថ្មីមែនចាអត់ទេការគាត់ឈឺក៏ចប់ការឆ្នាំចាស់2018 2019ចាអញ្ចឹងយើងចាប់តែព្រាត់ហើយចាចាចឹងពីរង្វាន់ណាចាពីរង្វាន់បងសុំអញ្ជើញចាខ្ញុំទិញដេតាតិចប៉ះឈ្មោះខ្ញុំគេឲ្យអត់ទេអត់ឲ្យទេបងចាឲ្យតែឲ្យសន្លឹកឆ្នោតតែ9មកតែអ្នកផ្សេងចាតែយើងសុំតែក្នុងវគ្គនេះខ្ញុំបាទក៏សុំគោរពអញ្ជើញបាទលោក Jason Chin Lim បាទដែលជានាយកម៉ាកផលិតផលឡាមកានវេទិកាបាទសុំគោរពអញ្ជើញបាទដើម្បីត្រួតពិនិត្យសន្លឹកឆ្នោតដែលបានចាប់បាទអូយអ្នកតំណាងសង្ហាសង្ហាមែនលោកអើយបាទបញ្ជាក់បាទចំនួនបាទគឺ2រង្វាន់បាទទៅកាន់ហូលីវូដហីហុងអើយហីហុង